ទឹកទី1បាទទឹកទី1បាទបង្គោលក្រុមប្រជាត្រាបង្គោលឃ្យូរិទ្ធពុជរៈបាទតាត់បាទជើងក្រោម1បាទរិទ្ធពុជរៈដើរចូលតាត់ជើងក្រោម1ពីរិទ្ធពុជរៈបាទតែបាទច្រត់អីស្អីមួយស្ដាំពីរិទ្ធពុជរៈប្រជាត្រាអោចូលមួយជើងបាទឆ្វេងចូលខាងកោអាយ៉ាចូលដៃពីប្រជាត្រាតាត់កាត់ឆ្លងវិញពីរិទ្ធពុជរៈតាត់ចូលដៃឆ្វេងរបស់រិទ្ធពុជរៈកាច់ផ្ដួលពីរិទ្ធពុជរៈបាទបាទមរយៈចូលមកវិញហើយបាទទស្សនិកជនដែលរកបាក់កឡាកោវិញក្មេងនេះចូលដៃបាទឆ្វេងរបស់រិទ្ធវជ្រៈបាទចាប់កាច់ចាក់ជង្គង់មួយរបស់រិទ្ធវជ្រៈលោកកញ្ញាកដាសិនមន្តេនញែកបបែងបាទប្រជាត្រានេះគឺរៀងខ្ពស់បាទល្អមែនទេត្រាត់ជើងក្រៅមួយបាទពីរិទ្ធវជ្រៈចាក់ជង្គង់មួយរបស់ប្រជាត្រាលោកកញ្ញាកដាញែកបបែងបាទលេងទៀតហើយដើរចូលបន្តពីរិទ្ធវជ្រៈរដ្ឋវជ្រៈដើរចូលតាត់ចូលកញ្ចឹងកោមួយបាទល្អមែនទេបាត់កែកបាទផ្ដួលពីរដ្ឋវជ្រៈអូបាទអ្នកទាំងពីរនេះគឺទាត់រដ្ឋកោទេបាទខ្ពស់ខ្ពស់ដូចគ្នាទាត់បាទឆ្វេងពីរដ្ឋវជ្រៈចាក់ជង្គង់របស់ប្រជាត្រាបាទប្រជាត្រាធាក់កាច់ផ្ដួលពីរដ្ឋវជ្រៈបាទប្រកួតបន្តបាទដើរចូលទាត់ឆ្វេងពីរិទ្ធវជ្រៈវាយពោះទឹកមួយរបស់រិទ្ធវជ្រៈចាក់ជង្គង់ថែមជង្គង់របស់ប្រជាត្រាកាចផ្ដួលចេញបាទចាប់សង្វៀនជាប់កុំចាប់សង្វៀនតោះប្រគល់បន្តទៀតបាទដើរចូលវាយឆ្វេងថែមស្ដាំរបស់ប្រជាត្រាវាយឆ្វេងសងរបស់រិទ្ធវជ្រៈផុតចូលវាយឆ្វេងតែច្រត់មួយរបស់ប្រជាត្រាចូលដៃឆ្វេងរបស់រិទ្ធបាទវជ្រៈបាទប្រជាត្រាថាអត់អីទេនេះវាយឆ្វេងឆ្វេងបោះជង្គង់មួយរបស់ប្រជាត្រាជង្គង់ប្រជាត្រាជង្គង់ប្រជាត្រាបាទលោកកញ្ញាកណ្ដាបបែកបាទប្រគល់បន្តបាទសិតតៃជាបាទធនាល្អល្អបាទសម្រាប់បងប្អូនបាទចំនួនថ្មីនេះហើយបាទគីឡូ48បាទមិញក៏48នេះក៏48បាទប៉ុន្តែការប្រគល់របស់គាត់មានក្បាច់ក្បួនល្អទាត់ចេញមួយទៀតទាត់កាត់សងចាក់ជង្គង់របស់ប្រជាត្រាជង្គង់ប្រជាត្រាវាយសងវិញរបស់រិទ្ធវជ្រៈរដ្ឋវជ្រៈដើរចូលវាយចូលឆ្វេងតាមស្ដាំរបស់ប្រជាត្រាវាយឆ្វេងសងពីរដ្ឋវជ្រៈបាទបោះដៃស្ដាំមួយបោះដៃស្ដាំបោះកាយឆ្វេងពីប្រជាត្រាចាក់ជង្គង់ថែមពីប្រជាត្រាចាប់លោកអញ្ញាកណ្ដាលបបែកសិនបាទប្រគល់បន្តទាត់ស្ដាំពីអូយចូលឆ្វេងមួយទៀតរបស់ប្រជាត្រាធាក់ច្រត់មួយចាប់ទាញចាក់ជង្គង់ពីប្រជាត្រាជង្គង់ប្រជាត្រាលោកកញ្ញាកដាបបែកបាទប្រគួតបន្តនៅកដាសង្វៀនទឹកទី2បាទទឹកទី2បាទគូពិសេសគុណខ្មែរប្រភេទ48គីឡូក្រាមកងជិញមរៀមបាទពីស្ថានីយ៍ទូរទស្សន៍ថោនបោះជង្គង់មួយពីប្រជាត្រាបាទប្រជាត្រាញាក់រដ្ឋវជ្រៈដើរចូលទាត់ស្ដាប់អូយចូលដៃឆ្វេងពីបាទរដ្ឋវជ្រៈប្រជាត្រាដើរចូលបោះជង្គង់របស់ប្រជាត្រាវាយសងទាត់របស់រដ្ឋវជ្រៈធាក់ច្រត់មួយចូលដៃឆ្វេងពីរដ្ឋវជ្រៈបាទដើរចូលវិញម្ដងពីរដ្ឋវជ្រៈបាទរដ្ឋវជ្រៈញាក់ទាត់ជើងក្រោមវាយសងវិញពីប្រជាត្រាបាទញាក់ពីរដ្ឋវជ្រៈទាត់លើទាត់កាប់ជើងក្រោមវាយច្រកឆ្វេងរបស់រដ្ឋវជ្រៈរដ្ឋវជ្រៈអូយបាទ
មួយជើងអំបាញ់មិនទេបាទប្រាជ្ញាត្រាលើកទាន់ទាត់ជើងក្រោមមួយពីប្រាជ្ញាត្រាប្រាជ្ញាត្រាដើរចូលទាត់ស្ដាំចាក់ជង្គង់ពីប្រាជ្ញាត្រាដើរចូលពីរិទ្ធវជ្រៈដើរចូលត្រាក់មួយវាយស្ដាំស្ដាំស្ដាំពីដៃពីប្រាជ្ញាត្រាបាទទាត់ឆ្វេងរបស់រិទ្ធវជ្រៈទាត់ស្ដាំរបស់ប្រាជ្ញាត្រាប្រាជ្ញាត្រាដើរចូលវាយឆ្វេងពីប្រាជ្ញាត្រាចាប់កាច់ពីរិទ្ធវជ្រៈបាទដើរចូលបន្តទៀតពីប្រាជ្ញាត្រាវិញម្ដងបាទកំពុងតែសម្រឹងរកចន្លោះទាត់ឆ្វេងពីរិទ្ធវជ្រៈទាត់ស្ដាំរបស់ប្រាជ្ញាត្រាឆ្វេងរបស់ប្រាជ្ញាត្រាបោះជង្គង់ស្ដាំចូលដៃឆ្វេងរបស់ប្រាជ្ញាត្រាតាមឆ្វេងស្ដាំចាក់ជង្គង់មួយរបស់ប្រាជ្ញាត្រាកាច់ចេញពីរិទ្ធវជ្រៈបោះកែងរបស់ប្រាជ្ញាត្រាកែងរិទ្ធវជ្រៈជង្គង់របស់រិទ្ធវជ្រៈដើរចូលបន្តពីប្រាជ្ញាត្រាវាយឆ្វេងឆ្វេងវាយស្ដាំចាក់ជង្គង់របស់បាប្រាជ្ញាត្រាលោកកញ្ញាកណ្ដាលសិនមន្ទីរញេញបំបីសិនបាទតាទៀតហើយបាទវាយចូលឆ្វេងចាក់ជង្គង់របស់ប្រាជ្ញាត្រាបាទច្រានចេញពីរិទ្ធវជ្រៈអូយបាទជង្គង់ស្រួយស្រួយមែនទែនសម្រាប់ប្រាជ្ញាត្រាដើរចូលបន្តរិទ្ធវជ្រៈកាប់ជើងក្រោមចាក់ចាក់ចាក់អុយអុយបាទខ្ទាស់ជើងជាប់បាទប្រគល់បន្តតម្រៃថ្វាយផ្កាផុតបាត់ចាក់ជង្គង់សងពីប្រាជ្ញាត្រាជង្គង់ចាក់ភ្លឺបាទយកមួយពីប្រាជ្ញាត្រាបាទយកពីតាត់ស្ដាំវាយឆក់ស្ដាំពីប្រាជ្ញាត្រាវាយចូលវិញពីរិទ្ធវជ្រៈកាច់បាទពីរិទ្ធវជ្រៈបោះជង្គង់ទី3ជាទឹកប្រដាច់ព្រាត់បាទទឹកទី3ដែរជាទឹកប្រដាច់ព្រាត់បាទលោកកញ្ញាកណ្ដាលប្រាប់ប្រគួតបាទបន្តទៅក្នុងទឹកទី3ទាត់ជើងក្រោមទាត់សងវិញរបស់រិទ្ធវជ្រៈបាទប្រាជ្ញាត្រាដើរចូលបោះជង្គង់មួយវាយចេញបាទឆ្វេងពីរិទ្ធវជ្រៈទាត់មួយពីរិទ្ធវជ្រៈដើរចូលពីប្រាជ្ញាត្រាត្រាក់ច្រត់មួយទាត់ស្ដាំរបស់ប្រាជ្ញាត្រាវាយអូបាទមច្ឆាក្រឡេកខ្លួនពីរិទ្ធវជ្រៈអបាញ់បាញ់ចូលមកដៃចាក់ជង្គង់បាទទម្លាក់បាទពីរិទ្ធវជ្រៈបាទលោកអាញាកណ្ដាលប្រាប់ថាអត់ឲ្យកាច់ហើយបាទទម្លាក់បាទចឹងទេនេះទាត់មួយទាត់សងវិញរបស់ប្រាជ្ញាត្រាវាយចូលពោះទឹកមួយរបស់រិទ្ធវជ្រៈទាត់ស្ដាំពីប្រាជ្ញាត្រាចាក់ជង្គង់របស់ប្រាជ្ញាត្រាកាច់ព្រួលវាយស្ដាំថែមពីប្រាជ្ញាត្រាបាទរិទ្ធវជ្រៈទាត់មួយចូលចាក់ជង្គង់ពីប្រាជ្ញាត្រាច្រានចេញពីរិទ្ធវជ្រៈបាទប្រាជ្ញាត្រាដើរចូលដើរចូលពីប្រាជ្ញាត្រាត្រាក់ច្រត់មួយរបស់រិទ្ធវជ្រៈតតចូលកចាប់ការពារបាត់ទៅហើយបាទផ្លឹបមកមកស្មងជើងបាទបាទម្នាក់ទាត់ម្នាក់លើកមកចូលល្មមបាទនេះគេដូចសំកាមមីនអញ្ចឹងបាទបាទប៉ាំងភពនេះអូបាទទីមកឲ្យផ្លឹបអុយ
ប្រគួតបន្តបាទប្រគួតបន្តបាទតួតមួយពីប្រាជ្ញាត្រាត្រសងវិញរបស់រិទ្ធវជ្រៈវ៉ៃបាទឆ្វេងថែមស្ដាំដាវចូលកាចធំលាក់ពីរិទ្ធវជ្រៈបាទអ្នកតួតសងវិញរបស់ប្រាជ្ញាប្រាជ្ញាដាវចូលចាប់ពីរិទ្ធវជ្រៈបាទលោកអញ្ញាកណ្ដាលបបែកបាទចូលបន្តពីប្រាជ្ញាដាវចូលអាយ៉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 ាបាក់កន្លែងនេះបាទជង្គង់របស់ប្រាជ្ញាជង្គង់ប្រាជ្ញាកាច់លោកអញ្ញាកណ្ដាលញែកបបែកសិនបាទមួយនាទីទៀតនៃការប្រកួតអូយចូលឆ្វេងម្ដាយរបស់ប្រាជ្ញាវ៉ៃបាទចូលម្ដាយទៀតនេះបាទសងវិញរបស់រិទ្ធវជ្រៈវ៉ៃឆ្វេងរបស់ប្រាជ្ញាតាត់ស្ដាំវ៉ៃឆ្វេងថែមលោកអញ្ញាកណ្ដាលញែកបបែកបាទប្រគល់បន្តដែរចូលទៅទៀតហើយតតមួយពីប្រាជ្ញាត្រាវាយពស់ទឹកពីប្រាជ្ញាត្រាបាទជង្គង់របស់ប្រាជ្ញាត្រាកាច់ពីរិទ្ធវជ្រៈបាទដែរចូលបន្តពីប្រាជ្ញាត្រាទាត់ស្ដាំមួយទាត់សងវិញរបស់រិទ្ធវជ្រៈចូលដៃឆ្វេងមួយរបស់ប្រាជ្ញាត្រាលោកញ៉ាកណ្ដាលបបែកដើរចូលទៅទៀតហើយបាទប្រាជ្ញាត្រាឈប់ចូលចាប់ទឹកទី3បាទ3ទឹកទៀតបាទរូបភាពជឿនសម្រាប់ការប្រកួតបាទរឿងប្រាជ្ញាត្រានិងរិទ្ធវជ្រៈបាទនេះរូបភាពជឿនអំបញ្ញមិញបាទកាច់ដួលបាទបោះមកកែងរបស់ប្រាជ្ញាត្រាតនេះបាទគូនេះស្មើគ្នាបាទ